អនិច្ចាវតសង្ខារាឧបតវយធម្មិណោអបិច្ចត្វា សង្ខារធម៌ទាំងឡាយមិនទៀងមែនប៉ាត់មានកិរិយាកើតឡើងនឹងវិនាសទៅវិញជាធម្មតារមែងទៅកើតឡើងហើយរលត់ទៅវិញសង្ខារទាំងឡាយនងហើយទៅបាននៅសេចក្តីសងគ្រប់យ៉ាងសព្វេសត្តាមរិសន្តិមរណន្តាំងហិជីវិតាំងយថាកម្មੰ បញ្ញកម្មចសោកតាំងសត្វទាំងឡាយទៀងតែនៅស្លាមក្រមក្រមគ្នា ព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតក្រមក្រប្រានម្យ៉ាងទៀតនៅផលបនផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគោលដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងតែទៅសោយតក្នុងនរកតែងឡើងទៅការសុគតិភពតាស្មាករិយកល្យាណងនិច្ចយ៉ាងសម្បរិយកាំងបញ្ញានិបរលោកស្មੰបតថាហន ដូច្នោះហើយសាធុជនមានចំណងចង់បានសេចក្តីសងដល់ខ្លួនគួរតែប្រញាប្រញាល់ធ្វើអំពើបុណ្យដែលជាកូនគឺអ្នកប្រាជ្ញតែងរាប់អានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែងជាទីពឹងពំនារបស់សត្វទាំងឡាយក្នុងបរលោកភេណោបណ្ដោបមាំងរោបាំងវេទនាបំពុលោសញ្ញាសង្ខារាកតលោបមាមាយោបមញ្ចវេញាណងទេសិតាតិចពន្ធនារមមានសេចក្តីប្រៀបធៀបនឹងដុំនៃពពោតាំងវេទនាតែបងឡើងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនៅថ្ងៃបណ្ដាកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេងវែងញាតមានសេចក្តីប្រៀបធៀបនឹងកលមាយាសេចក្តីប្រៀបធៀបគឺព្រះសម្ពុទ្ធមានផៅពងដពងពណ៌ដូចជាព្រះអាតិនព្រះអង្គទ្រង់សំដែងហើយអចិរាងវតយ៉ាងកាយយោបថវាំងអតិសេនិរោធាងវកលង្ការងកាយនេះមិននៅយោប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាំងហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីរងប្រយោជន៍គ្មានអាយុឧស្មាចវេញាណងយទាកាយយ៉ាងចហន្តិមੰកលង្ការងអាយុក្តីភ្លើងធានក្តីវិញ្ញាណក្តីតែលះបង់នៅកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងតងដាឲ្យនៅលើផ្ទះសម្បែងទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងការនងឯងដូចជាអកនអរងប្រយោជន៍គ្មានឡើយយថាទានដេនកោបលោគាវអេវងចរិយចមេចចអាយងបាចេតិបានិណាងកងវិលកោគៀងកោទាំងឡាយទៅកានទីកោចដោយអញ្ញាគឺដំបងឬរពន់យ៉ាងណាមេចរិយគឺសេចក្តីត្រទ្រាំក្រំគ្រាក៏គៀងតែនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯ